ងប្អូនណាខ្លះស្គាល់នំមួយប្រភេទនេះគឺជានំមួយក្នុងចំណោមនំខ្មែរជាច្រើនដែលរក្សាទុកបានយូរគេពេញនិយមធ្វើនៅពេលបុណ្យទានធំៗជាពិសេសគឺខែភ្ជុំបិណ្ឌតែម្ដងខ្ញុំជឿថាបងប្អូនមួយចំនួនពិសេសក្មេងៗសម័យនេះប្រហែលជាអត់សូវស្គាល់អត់សូវដឹងពីរបៀបធ្វើទេចាស់ចាស់ពីមុនគាត់ធ្វើនំជៀលដាក់ស្មុកស្លឹកត្នោតបែបនេះតែបច្ចុប្បន្នសឹងតែបាត់បង់ទៅហើយមិនឃើញមានទៀតទេឃើញមានតែគេធ្វើដាក់ក្នុងថង់ហើយនេះជារបៀបធ្វើនំជៀលស្មុករបស់ចាស់ចាស់កាលពីជំនាន់មុននៅខេត្តកំពង់ស្ពឺជម្រាបសួរពុកម៉ែបងប្អូនឃើញថារដូវកាលភ្ជុំបិណ្ឌបានចូលមកដល់ហើយហើយថ្ងៃនេះនាងខ្ញុំឆែសុផននិងក្រុមការងារបានមកដល់តំបន់មួយគឺស្រុកកងពិសីនៃខេត្តកំពង់ស្ពឺដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាពីការធ្វើនំជៀលស្មុកខ្មែរដែលយើងមានតាំងតែពីដើមមកម្ល៉េះហើយចាស់ចាស់ដែលគាត់នៅតំបន់នេះក៏គាត់តែងតែនិយមធ្វើនំជៀលស្មុកខ្មែរនេះតាំងតែពីយូរលង់ណាស់មកហើយដោយឡែកសប្តាហ៍ថ្ងៃនេះបងប្អូនឃើញថានំជៀលរបស់យើងគឺគាត់អត់ធ្វើស្មុកទេគឺគាត់ធ្វើឲ្យគាត់ច្រកនៅក្នុងថង់ផ្លាស្ទិកគាត់យកទៅស្ងោរឬក៏ចំហុយបន្តទៀតអញ្ចឹងថ្ងៃនេះនាងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើនំជៀលដែលដាក់នៅក្នុងស្មុកនេះហើយយើងយកទៅចំហុយហើយវីដេអូរបស់ខ្ញុំថ្ងៃនេះក៏សូមអរគុណដល់ក្រុមហ៊ុន True Home ផងដែរដែលតែងតែឧបត្ថម្ភរាល់វីដេអូរបស់នាងខ្ញុំបើសិនជាបងប្អូនមានបំណងចង់សាងសង់ផ្ទះនៅក្នុងក្តីស្រមៃសង់ដោយទំនុកចិត្តបងប្អូនអាចជ្រើសរើសជាមួយនឹងក្រុមហ៊ុន True Home បានអញ្ចឹងកុំឲ្យបងប្អូនចាំយូរតោះយើងមកមើលពីការធ្វើស្មុកដើម្បីដាក់នំជៀលយើងទាំងអស់គ្នាឥឡូវនេះខ្ញុំនឹងឲ្យអ៊ំស្រីគាត់បង្រៀនខ្ញុំធ្វើស្មុកសម្រាប់ខ្ញុំមកអត់ចេះធ្វើទេបងប្អូនចំពោះស្មុកនេះណាហើយប៉ុន្តែចូលចិត្តហើយស្រឡាញ់ទៀតផងឃើញធ្វើបែបនេះគឺថាមានអារម្មណ៍ថាស្អាតមែនទែនហើយបើនិយាយពីក្លិនស្លឹកត្នោតយើងគឺឈ្ងុយហើយបើមិនតែយើងយកទៅចំហុយនៅយកនំមកចំហុយក្នុងនឹងបែបហ្នឹងគឺថាជឿជាក់ថាមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់ទៀតផងឆ្ងាញ់ជាជាងយើងច្រកនៅក្នុងថង់អ៊ំអានឹងមុនដំបូងគេធ្វើមិនដែរអ៊ំគេមិនដឹងចឹងគេដាក់បច្ច្រាស់គ្នាចឹងហ្មងឬមិនអ៊ំដាក់ចឹងចាអឺ1 2 3ត្រូវបាទចាំមកហៀងទៀតហៀងទៀតដាក់3ទៀតហៀងទៀតនេះចាថ្មីមែនទែនបងប្អូនហើយមានអារម្មណ៍ថាពិបាកអាយើងដាក់អញ្ចឹងរៀបចឹងមកអូអានេះយើងដាក់ឲ្យស្មើគ្នាអញ្ចឹងតែតែខាងនេះយើងត្រូវទុកឲ្យវែងអញ្ចឹងហ្មងណាអ៊ំវែងអញ្ចឹងយើងត្បាញទៅតអូយើងត្បាញទៅខាងនោះវិញនេះខ្លីយើងហូតមកវិញត្បាញអឺចំពោះស្មុកនេះយើងដាក់ស្លឹកម៉ានស្លឹកម៉ែអ៊ំស្លឹកនេះស្មើស្លឹកដែរស្លឹកគេទៅយើងរាប់3 3គូវា6គូហ្នឹងចាអញ្ចឹងខាងនេះបាន4អញ្ចឹងខ្វះ2ទៀតអានេះបាត់នេះមកនេះបាត់មកអញ្ចឹងអាហ្នឹងបាត់នេះលើកអាហ្នឹងអានេះមកអញ្ចឹងអូបាត់មកអញ្ចឹងនេះលើកអានេះវិញមកហើយបាត់អញ្ចឹងលើកអានេះមកអញ្ចឹងហើយបន្តមកទៀតជុំទាំងអានេះមកអញ្ចឹងរួចហើយបងប្អូនឥឡូវសល់កតុយតិចតិចហ្នឹងចាប់ផ្ដើមកាត់ចោលមកកាមិសុអមណាពេលចាក់ស៊ូពេលកាត់ចាក់ស៊ូបងប្អូនចំពោះស្មុកយើងនេះ
តាំងកពិតអ៊ំក៏ធ្វើហើយបានប្រមាណស្មុកហើយដូចជា7 8ស្មុកហើយហើយដោយសារខ្ញុំចង់ចេះអញ្ចឹងហើយខ្ញុំសុំឲ្យគាត់ទុក1 2អញ្ចឹងសម្រាប់ខ្ញុំរៀនណាឥឡូវនេះខ្ញុំបានចាក់បានមួយដែរប៉ុន្តែគូតនឹងក៏ធ្វើឲ្យទេចាក់ទៅឡើងលើលើទេដោយសាររៀនគូតកាក់ចាក់អត់កើតអត់ចេះអូអាហ្នឹងគេកូតងអញ្ចឹងហើយមកគេដាក់ចូលពេលដែលយើងចាក់ស្មុកហើយយើងដាក់ទ្រាប់ស្លឹកចេកអញ្ចឹងមកដើម្បីកុំឲ្យម្សៅនឹងជ្រាបចេញមកខាងក្រៅឥឡូវហ្នឹងអ៊ំក៏ដាក់ទ្រាប់ហើយអ៊ំស្លឹកចេកហ្នឹងយើងយកមកធ្វើអីដែរអ៊ំធ្វើមូវាតាំងតើយើងចងឲ្យគាត់ទៅដល់ពេលយើងច្រកនំយើងដកហ្នឹងចេញច្រកនំគេហៅនំមកអញ្ចឹងហ្មងឯអ៊ំនំមកមិនគេហៅថានំមកអញ្ចឹងអាហ្នឹងចាដើមហៅអញ្ចឹងហ្មងហើយយើងយកម្សៅហ្នឹងដដែលឯអ៊ំយើងយកម្សៅហ្នឹងដដែលហ្នឹងដដែលហ្នឹងអតែនេះយើងធ្វើពីស្លឹកចេកស្លឹកចេកបងប្អូនគាត់ធ្វើពីស្លឹកចេកហើយគេហៅនំមកបងប្អូនតែប្រើម្សៅនំជាដដែលទេហើយនេះគាត់ធ្វើឲ្យមួយហើយហើយគាត់ធ្វើថែមប៉ុន្តែសម្រាប់ខ្ញុំអត់តាន់ដឹងថានៅពេលគាត់ច្រកម្សៅហើយគាត់ចងរបៀបម៉េចអីរបៀបម៉េចទេអត់តាន់ដឹងទេអញ្ចឹងបងប្អូនក៏អត់តាន់ដឹងដែរអញ្ចឹងចាំមើលជាមួយខ្ញុំទាំងអស់គ្នាប្លែកមែនទែនបងប្អូនជួបលើកទី1ដែលខ្ញុំឮថានំមកខ្ញុំធ្លាប់ឮគេហៅនំជៀលហើយធ្លាប់ញ៉ាំតែដល់នំមកនេះអត់តាន់ធ្លាប់ដល់ហើយទេអញ្ចឹងប្រហែលជាមានបងប្អូនមួយចំនួនក៏អត់តាន់ធ្លាប់ស្គាល់អត់តាន់ធ្លាប់ដឹងដូចខ្ញុំអញ្ចឹងដែរបងប្អូនឥឡូវនេះបន្ទាប់ពីយើងធ្វើស្មុគរួចហើយហើយស្លឹកចេកដែលយើងមូរធ្វើនំមកនេះក៏រួចហើយដែរអញ្ចឹងចាប់ផ្ដើមលាយម្សៅអ៊ំថ្ងៃនេះយើងប្រើម្សៅអង្ករអីដែរអ៊ំអង្ករខ្សាយខ្សាយយើងចាថ្ងៃនេះអ៊ំប្រើអង្ករខ្សាយដាំបាយហ្នឹងចាអ៊ំប្រើម្សៅអង្ករខ្សាយនេះប៉ុន្មានគីឡូដែរអ៊ំក៏វិញបើយើងដាក់5គីឡូយើងដាក់ស្ករប៉ុន្មាន5គីឡូដែរអញ្ចឹងស្ករ5គីឡូអង្ករ5គីឡូត្រូវស្មើគ្នាចឹងមកចាចំពោះការធ្វើនំនេះបងប្អូនឃើញអ៊ំស្រីគាត់ធ្វើនឹងដៃអញ្ចឹងដោយសារចាស់គាត់តែងត្រឡប់បែបហ្នឹងហើយប៉ុន្តែយើងលាងដៃសម្អាតស្អាតរួចរាល់ហើយហើយយើងមកធ្វើអញ្ចឹងទៅហើយមួយទៀតម្សៅវិញយើងយកម្សៅខ្សាយលាយជាមួយអង្ករត្នោតយើងយកមកលាយជាមួយនឹងស្ករត្នោតបើសិនជាបងប្អូនប្រើម្សៅ5គីឡូបងប្អូនអាចប្រើស្ករត្នោត5គីឡូដូចគ្នាហើយម្សៅត្នោតហើយនឹងម្សៅខ្សាយយើងប្រើត្នោតច្រើនជាងឧទាហរណ៍ថាអ៊ំក៏ប្រាប់ថាបើយើងប្រើម្សៅខ្សាយ10កំប៉ុងគឺយើងថែមត្នោត20កំប៉ុងអញ្ចឹងយើងធ្វើបែបហ្នឹងបាននំជៀលរបស់យើងហ្នឹងមានទន់បានល្អនៅពេលដែលមកធ្វើនំជៀលបែបនេះបងប្អូនខ្ញុំតែងនឹកដល់ជីតារបស់ខ្ញុំកាលនៅវិក្មេងណាស្រាប់តែងធ្វើនំបែបនេះហើយគាត់ធ្វើទុកសិនអត់តញ៉ាំឯនៅពេលដែលភ្ជុំរួចរាល់ហើយអស់នំសមទៅគាត់ចាប់ដើមយកនំនឹងមកញ៉ាំមកជៀនញ៉ាំតែជំនាន់ហ្នឹងអត់ជៀនទេបងប្អូនជំនាន់ហ្នឹងគឺខ្ញុំឃើញតាគាត់ជាស្ដាងហាលថ្ងៃឲ្យស្ងួតហើយបន្ទាប់មកទៀតគាត់យកទៅអាំងនឹងភ្លើងយើងហ្នឹង
មានអារម្មណ៍ថាពីក្មេងរសជាតិហ្នឹងនៅដិតជាប់នៅក្នុងអារម្មណ៍របស់ខ្ញុំនៅឡើយមានរសជាតិឆ្ងាញ់បើនិយាយពីរសជាតិវិញគេហៅថារសជាតិបំភ្លេចអត់បានណាបងប្អូនជឿជាក់ថាមានបងប្អូនខ្លះក៏នឹកមានដល់ពេលអតីតកាលដូចខ្ញុំអញ្ចឹងដែរនឹកឃើញដល់តាដល់ជាចាស់ចាស់ដែលគាត់បានធ្លាប់ធ្វើតែតែធ្លាប់ធ្វើឲ្យញ៉ាំអញ្ចឹងណាអ៊ំម្សៅមាត់ហើយឥឡូវនេះយើងដាក់អីថែមទៀតអ៊ំអូយើងថែមល្ងទៀតល្ងហ្នឹងអ៊ំប្រើល្ងសអ្ហ៎ល្ងសហ្នឹងយើងលីងអត់អីអ៊ំអត់លីងទេអត់លីងហ៎ដាក់អញ្ចឹងហ្មងតើអ៊ំចាក់អញ្ចឹងបងប្អូនពេលដែលយើងដាក់ល្ងហើយយើងកូរឲ្យសព្វជាមួយនឹងសាច់ម្សៅយើងណាចំពោះសាច់ម្សៅវិញបងប្អូនត្រូវច្បល់កោធ្វើមិនឲ្យម៉ត់ឆឹងចូលគ្នាចឹងហ្មងណាបានយើងយកទៅចំហុយទៅអត់មានសាច់ម្សៅនៅដុំដុំបងប្អូនឥឡូវនំជៀលយើងដាក់ចូលក្នុងស្មុកហើយនេះនំមកចងបែបនេះបងប្អូនចងអញ្ចឹងមកហើយឥឡូវនេះយើងចាប់ផ្ដើមយកទៅស្ងោរអញ្ចឹងដល់ហើយបងប្អូននំជៀលឆ្អិនរួចដល់ហើយបងប្អូនធ្វើបែបនេះគឺថាងាយស្រួលមែនទែននៅក្នុងការយើងចំហុយហើយមួយទៀតបងប្អូនមិនបាច់ចាំភ័យថាមានទឹកជ្រាបចូលឬជ្រាបចេញតាមស្មុកនេះអត់ជ្រាបចេញទេបងប្អូនដោយសារអ៊ំគាត់មានបទពិសោធន៍ឡើងច្បាស់លាស់ហ្មងក្នុងការធ្វើស្មុកហើយអញ្ចឹងហើយស្មុករបស់គាត់ធ្វើបានល្អមែនទែនហើយថ្ងៃនេះក៏សូមអរគុណអ៊ំផងដែរដែលបានចែករំលែកបទពិសោធន៍បបិសោតល្អមែនទែនដល់ខ្ញុំផងដែរហើយនឹងដល់អ្នកចំណងក្រោយផងដែរសម្រាប់នំយើងក្រោយចាក្រោយត្រូវឲ្យចាំចាហើយសម្រាប់នំយើងផងដែរបងប្អូននៅពេលដែលក្តៅបែបនេះយើងញ៉ាំបានក៏ប៉ុន្តែវារៀងស្អិតបន្តិចដោយសារនំនៅទន់អញ្ចឹងហើយបើសិនជាបងប្អូនទុកឲ្យស្ងួតឬក៏ឲ្យត្រជាក់បងប្អូនអាចកាត់យកមកញ៉ាំបានស្រួលមួយទៀតបងប្អូនអាចដូចខ្ញុំបង្ហាញបងប្អូនពីដើមវីដេអូអញ្ចឹងយើងអាចយកទៅហាលថ្ងៃរួចហើយយើងយកមកកាត់ហើយយកមកចៀនក៏ឆ្ងាញ់ម្យ៉ាងផងដែរការចំណន់ខ្ញុំនៅក្មេងៗខ្ញុំអាំងតែឥឡូវនេះភាគច្រើនគឺយើងចៀនអញ្ចឹងវាងាយស្រួលចៀនពីមុនអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាការចំអិនរបស់ខ្ញុំថ្ងៃនេះបងប្អូនកុំភ្លេចជួយ Like Share Comment វីដេអូរបស់ខ្ញុំផងដែរអរគុណ